អតីតក្រុមជើងឯកលីកកំពូលបារាំងបកដោប្រកាសខ្សែធុនភេសជ្ជៈកីឡា VX2 បំពេញចិត្តទឹកបានល្អនិងលឿនជាងទឹកធម្មតាក្លឹបបាល់ទាត់បកដោបានប្រកាសខ្សែធុននិងបានបាត់បង់អាជ្ញាប័ណ្ណក្លឹបអាជីពហើយក៏បានធ្លាក់ទៅលីកលំដាប់ទី3ឬ National League ក្នុងសេចក្តីប្រកាសក្រុមប្រឹក្សាភិបាលបកដោបាននិយាយថាក្រុមបានដាក់សំណើសុំដកខ្លួនចេញពីប្រព័ន្ធបាល់ទាត់អាជីពរបស់បារាំងហើយត្រូវបានអនុម័តដោយសហព័ន្ធកីឡាបាល់ទាត់បារាំងម្ចាស់ជើងឯកលីកកំពូលបារាំង6សម័យកាលក៏បានប្រកាសពីការបញ្ចប់កិច្ចសន្យាជាមួយបុគ្គលទាំងអស់គ្រូបង្វឹកនិងកីឡាករបច្ចុប្បន្នដើម្បីកាត់បន្ថយចំណាយក្រុមយុវជនក៏ស្ថិតក្នុងស្ថានភាពស្រដៀងគ្នានេះដែរកាលពីមុន FSG Group ដែលជាម្ចាស់ក្លឹប Liverpool ក៏មានបំណងទិញបកដោតែបន្ទាប់មកអ្នកជំនួញអាមេរិកាំងបានដកខ្លួនចេញនៅនាទីចុងក្រោយបកដោបានបញ្ចប់ការប្រកួតលីក2បារាំងក្នុងរដូវកាល 2023-2024 ក្នុងចំណាត់ថ្នាក់លីក9ប៉ុន្តែនៅដើមខែកក្កដាក្រុមបកដោត្រូវបានកាត់ចោលដោយសារមិនមានថវិកាគ្រប់គ្រាន់ដើម្បីបន្តលេងនៅលីក2រដូវកាលក្រោយបកដោត្រូវបានបង្កើតឡើងក្នុងឆ្នាំ1920និងបានផលិតលីជិនជាច្រើនដូចជាស៊ីនេឌីនស៊ីដានប៊ីសង់លីសារ៉ាស៊ូនិងគ្រីស្តូហ្វឌូការីជាដើមហេតុជាកីឡា VX2 បំពេញចិត្តទឹកបានល្អនិងលឿនជាងទឹកធម្មតាAMS Sport ដើម្បីកីឡា